សូមប្រិមិត្តមេត្តាប្រុងប្រយ័ត្នផងយុវជនម្នាក់នេះដាក់គូតអង្គុយលើចានបង្គន់ស្រាប់តែពស់ថ្លាន់មួយក្បាលចាក់ចំបណ្ដាលឲ្យរងរបួសជាដំណំប្រទេសថៃកាលពីថ្ងៃទី 8 ខែកញ្ញាឆ្នាំ 2021កន្លងទៅនេះយុវជនម្នាក់ដែលមានឈ្មោះថាស៊ីប៉ារ៉ាធប់ម៉ាស៊ូការ៉ាត់ អាយុ18ឆ្នាំត្រូវបានកូនពស់ថ្លាន់មួយក្បាលប្រវែងជា1ម៉ែត្រជាងខំខណៈដែលគាត់កំពុងតែបន្ទោបង់នៅក្នុងបន្ទប់ទឹកហេតុការណ៍នេះបានកើតឡើងនៅផ្ទះរបស់យុវជនរងគ្រោះផ្ទាល់ដែលមានទីតាំងស្ថិតនៅក្នុងខេត្តនន្ទបុរីភាគខាងជើងនៃទីក្រុងបាងកកប្រទេសថៃ យោងទៅតាមសម្ដីយុវជនរងគ្រោះបានដឹងថានៅថ្ងៃកើតហេតុគេបានចូលទៅក្នុងបន្ទប់ទឹកដើម្បីបន្ទោបង់ហើយគណៈពេលនោះពេលកំពុងអង្គុយដោយដៃម្ខាងកាន់ទូរស័ព្ទមើលវីដេអូនិងដៃម្ខាងទៀតកាន់ទុយោបាញ់ទឹកក៏ស្រាប់តែឈឺចុកចាប់ត្រង់ក្បាលលឹងរបស់គាត់តែម្ដងរំពេចនោះគេក៏ទម្លាក់ទុយោទឹកចុះនិងយកដៃទៅបិទ ហើយក៏បានចាប់កូនពស់នោះដែលគណៈដែលកូនពស់នោះកំពុងតែខំគាត់ផងដែរឃើញដូចនេះគេភ័យស្លន់ស្លោចាប់ទាញកូនពស់ថ្លាន់ចេញនិងរត់ចេញពីបន្ទប់ទឹកទាំងដៃជាប់ជាមួយនឹងពស់និងរត់ចេញពីបន្ទប់ទឹកយ៉ាងប្រញាប់ទាំងដៃដែលក្តោបមុខរបួសដោយមានឈាមពេញបន្ទប់ទឹកនោះ ជុំវិញហេតុការណ៍នេះម្ដាយរបស់ជនរងគ្រោះបាននិយាយថារូបគាត់ផ្ទាល់មិនដឹងឡើយថាកូនពស់ថ្លាន់អាចចូលទៅក្នុងផ្ទះដោយរបៀបណាបាននោះទេតែវាអាចនឹងចូលមកតាមរយៈលូបង្គន់ហើយប្រសិនបើវាជាពស់វែកវិញនោះកូនប្រុសរបស់គាត់ប្រកាសណាស់នឹងស្លាប់បាត់បង់ជីវិតក៏អាចថាបានយ៉ាងណាមិញឥឡូវនេះយុវជនរងគ្រោះបានធូរស្បើយឡើងវិញហើយដោយមានអាការ រាក់ឈឺចាប់បន្តិចបន្តួចតែប៉ុណ្ណោះហើយគ្រប់យ៉ាងអាចនឹងបានប្រសើរឡើងដោយធម្មតាវិញនេះគឺជាអត្ថបទព័ត៌មានមួយសូមប្រុងប្រយ័ត្នផងដែរយុវជននេះហើយត្រូវបានរងគ្រោះដោយសារតែពស់នៅក្នុងបង្គន់របស់ជនរងគ្រោះហើយបានចាក់ជនរងគ្រោះបណ្ដាលឲ្យរងរបួសជាទម្ងន់ផងដែរអរគុណចំពោះការតាមដាននៅអត្ថបទព័ត៌មានមួយនេះខណៈពេលនេះខ្ញុំបាទសូមជម្រាបលានិងវិលជួបគ្នានៅវីដេអូក្រោយៗជាបន្តទៀត